តឡាការនៅក្នុងខេត្តស្ទឹងត្រែងបានសម្រេចឃុំខ្លួនបរិសុទ្ធជនជាតិឡាវម្នាក់ទាក់ទងទៅនឹងករណីគ្រឿងញៀនជិត1គីឡូក្រាមបាទស្លាដំងខេត្តស្ទឹងត្រែងបានឲ្យដឹងការពីព្រឹកថ្ងៃទី18សីហានេះថាគេបានសម្រេចឃុំខ្លួនបរិសុទ្ធជនជាតិឡាវម្នាក់ជាបណ្ដោះអាសន្ននៅក្នុងពន្ធនាគារដើម្បីរងចាំធ្វើការស៊ើបអង្កេតបន្តពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនជាងកន្លះគីឡូក្រាមបាទលោកជាពេជ្រដែលជាប្រធានព្រះរាជអាជ្ញាអមសាលារមុខខេត្តស្ទឹងត្រែងបានដឹងថាជនសង្ស័យមានឈ្មោះឡែងសៃបាទអាយុ27ឆ្នាំរស់នៅក្នុងភូមិប៉ាសងខេត្តចម្ប៉ាស័កប្រទេសឡាវត្រូវបានកម្លាំងអាវុធហត្ថខ្វាក់ខ្លួនបានកាលពីថ្ងៃទី17សីហា2015នៅចំណុចមុខស្នាក់ការសន្តិសុខផ្លូវ747ស្ថិតនៅក្នុងភូមិរិស័យសែនជ័យសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងហើយរឹបអូបានវត្ថុតាំងម្សៅមេតាមហ្វេតាមីនក្រាមប៉ូសឬក៏យើងហៅថាម៉ាតកកបាទទម្ងន528.8ក្រាមគួរបញ្ជាក់ថាបើទោះបីជាច្បាប់ស្ដីពីគ្រឿងញៀនកម្ពុជាបានប្រកាសពីការផ្ដន់ទោសយ៉ាងម៉ឺងម៉ាត់ចំពោះជនណាដែលជួញដូរគ្រឿងញៀនលើសពី80ក្រាមឡើងទៅត្រូវជាប់ពន្ធនាគារអស់មួយជីវិតក្តីក៏កាលពីសប្ដាហ៍កន្លងទៅមានមេខ្លោងគ្រឿងញៀនល្បីម្នាក់បាទនៅប្លុកបឹងឈូកប្រចាំនៅប្លុកបឹងឈូកខាងមុខមន្ទីរពេទ្យប្រកោសមៈហៅពេលលោកសង់នោះមានឈ្មោះថាថាវីដែលមានផតតាំងដាក់បន្ទុកគ្រឿងញៀនជិត1គីឡូក្រាមដែលនោះត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចធ្វើការដោះលែងបាទ